ទេសនិកជនជាទីគោរពដើម្បីចូលរួមចំណែកជាមួយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងការកឹកគូដល់សុខទុក្ខប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារជំងឺកូវីដ-19 នោះឧបនាយករដ្ឋមន្ត្រីហៅនំហុងបានចាត់តំណាងឲ្យយកអំណោយជាគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួនជូនដល់ប្រជាពលរដ្ឋក្រីក្រចំនួន200គ្រួសារដែលប្រជាពលរដ្ឋទាំងនោះរស់នៅក្នុងឃុំពាមជីកងស្រុកកងមាសខេត្តកំពង់ចាម ដើម្បីចូលរួមចំណែកជាមួយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅក្នុងការកាត់គូដល់សុខទុក្ខប្រជាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារតែជំងឺកូវីដ-19ឧបនាយករដ្ឋមន្ត្រីហៅនំហុងបានចាត់តំណាងឲ្យយកអំណោយជាគ្រឿងឧបភោគបរិភោគនិងថវិកាមួយចំនួនជូនដល់ប្រជាពលរដ្ឋក្រីក្រចំនួន200គ្រួសារនៅក្នុងឃុំពាមជីកងស្រុកកងមាសខេត្តកំពង់ចាមតំណាងឧបនាយករដ្ឋមន្ត្រីហៅនំហុងគឺលោកចឹងប៊ុនថេងន
្រជាជនកម្ពុជាស្រុកកងមាសខេត្តកំពង់ចាមលោកចឹងបន្ថែងបានថ្លែងឲ្យដឹងថាអំណោយដែលចែកជូនប្រជាពលរដ្ឋក្រីក្រក្នុងមួយគ្រួសារទទួលបានអង្ករ20គីឡូក្រាមមីម៉ាម៉ាមួយកេសត្រីខកំប៉ុង1យួរទឹកត្រី1យួរទឹកស៊ីអ៊ូ1យួរនិងថវិកា40,000រៀលបើស្របជាទឹកប្រាក់មានចំនួន29លានរៀលឬស្មើនឹង7,250ដុល្លារអាមេរិកក្នុងឱកាសសម្ដែងសនាលោកចឹងបន្ថែងក៏បាននាំការផ្ដាំផ្ញើពីឧបនាយករដ្ឋមន្ត្រីហៅណាំហុងដល់ប្រជាពលរដ្ឋត្រូវបន្តរៀនរស់ក្នុងកន្លងថ្មីដោយសម្របខ្លួនជាមួយនឹងជំងឺ COVID-19 ព្រោះវាមិនទាន់រលាយបាត់ទៅណានោះទេបើទោះបីជារាជរដ្ឋាភិបាលបើប្រទេសឡើងវិញបន្ទាប់ពីគ្រប់គ្រងបានជោគជ័យយ៉ាងខ្លាំងក៏ដោយជាពិសេសនោះត្រូវបន្តការពារខ្លួនពីជំងឺដ៏កាចសាហាវមួយនេះដោយត្រូវអនុវត្តតាមវិធានការ3កុំ3ការពាររបស់សម្ដេចនាយកហ៊ុនសែនឲ្យបានខ្ជាប់ខ្ជួនតំណាងឧបនាយករដ្ឋមន្ត្រីហៅណាំហុងក៏បានអំពាវនាវដល់ប្រជាពលរដ្ឋកុំភ្លេចទៅបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ឆ្នាំ2022ដល់2027នៅពេលខាងមុខនេះជូនដល់គណៈបកប្រជាជនកម្ពុជាដែលគណៈបកនេះតែងតែនៅក្បែរប្រជាពលរដ្ឋគ្រប់កលៈទេសៈទាំងអស់ពាក់ព័ន្ធនឹងការចែកអំណោយដល់ប្រជាពលរដ្ឋទាំងនេះបើតាមលោកភុកសវុតអភិបាលស្រុកកងមាសបានឲ្យដឹងថាចាប់តាំងពីព្រឹត្តិការណ៍សហគមន៍20កុម្ភៈស្រុកកងមាសបានទទួលរងឥទ្ធិពលយ៉ាងធ្ងន់ធ្ងរពីការឆ្លងរាលដាលនៃជំងឺ COVID-19 ដែលប្រជាពលរដ្ឋមានការភ័យខ្លាចមិនសូវហ៊ានចេញប្រកបការងារធ្វើអាជីវកម្មដែលធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅប្រចាំថ្ងៃកន្លងមកឧបនាយករដ្ឋមន្ត្រីហៅណាំហុងតែងតែយកចិត្តទុកដាក់ដល់សុខទុក្ខរបស់អាជ្ញាធរគ្រប់លំដាប់ថ្នាក់និងការលំបាករបស់ប្រជាពលរដ្ឋនៅក្នុងស្រុកកងមាសជាពិសេសគឺប្រជាពលរដ្ឋនៅក្នុងឃុំពីមជីកងដែលធ្លាប់ផ្ដល់ជូននៅផ្លូវបេតុងប្រវែង561ម៉ែត្រចែកជូនសម្ភារៈព្រមទាំងសមិទ្ធផលជាច្រើនទៀតថ្មីថ្មីនេះនៅក្នុងខែឧសភាឆ្នាំ2021ក៏បានឧបត្ថម្ភនៅស្បៀងជូនដល់ប្រជាពលរដ្ឋក្រីក្រនៅក្នុងឃុំពីមជីកងចំនួន161គ្រួសារនិងម៉ាស់ចំនួន 10,000 ស្លឹកផងដែរតាមរយៈការពិនិត្យរបស់អាជ្ញាធរភូមិឃុំនៅមានប្រជាពលរដ្ឋ200គ្រួសារទៀតដែលទទួលអំណោយនេះពេលនេះមានជីវភាពខ្វះខាតដែលត្រូវការការជួយអន្តរាគមន៍បន្ទាន់ក្នុងឱកាសនោះប្រជាពលរដ្ឋក៏បានថ្លែងអំណរគុណយ៉ាងខ្លាំងដល់ឧបនាយករដ្ឋមន្ត្រីហៅណាំហុងដែលជាមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាមួយរូបរបស់គណៈបកប្រជាជនកម្ពុជាដែលបានផ្ដល់អំណោយយ៉ាងទាន់ពេលវេលាដល់ពួកគាត់បានជួបតែពុទ្ធពធប្រសងកុំឲ្យឃ្លាតពីពុទ្ធពធប្រសងនោះគួរណាអាមានទៀកពេចទៅឲ្យគាត់បានអាយុយើងយូរបានតែស្រុកតែចម្រើនខ្ញុំផ្ដាំគេឲ្យ85មកអាយុអូអរគុណណាស់ឲ្យគាត់សុខណាស់ជាតិតែជុំជំងឺតែមែន